អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមើលហើយមិនសើចទៅចម្លែងអ្នកនាងកែវច័ន្ទនិមលព្រមទាំងស្វាមីស្រីខួបកំណើតអ្នកនាងកតោដែលកំពុងស្រវឹងសើចចង់រឿងពួរកាលពីម្សិលមិញនេះនាងថ្ងៃទី 18ខែមិនិនាឆ្នាំ 2020ត្រូវជាថ្ងៃខួបកំណើតរបស់អ្នកនាងកតោដែលមានមិត្តរួមអាជីពជាច្រើនបានជូនពរខួបកំណើតក៏ដូចជាសប្រៃនំខេកផងដែរ ក្នុងនោះក៏មានអ្នកនាងកែវច័ន្ទនិមលព្រមទាំងស្វាមីរបស់នាងបានធ្វើការសប្រៃអ្នកនាងកតោដល់បន្ទប់គេងតែម្ដងហើយសភាពអ្នកនាងកតោគឺស្រវឹងទ្រមខ្លួននិយាយវល់វល់ខួបកំណត់ខ្លួនឯងបែរជាជន់ពោះអ្នកនាងកែវច័ន្ទនិមលនិងស្វាមីទៅវិញមើលហើយធ្វើឲ្យគ្រប់គ្នាຕົកសំណើចមិនបានចាចង់ដឹងថាតើសភាពស្រវឹងរបស់អ្នកនាងកតោបែបណាល្អសើចបែបណានោះសូមទស្សនាវីដេអូនេះទាំងអស់គ្នា ไอ้เราอะไรเราไอ้เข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 าไ
câu đáp khó á, đi câu con đáp khó mà lấy lại luôn vậy, mà lấy một lại mà, lại luôn mà, thôi. Vitamin sembrak, vitamin pemberi angkut, sembrak kalau, kita tengah main.